ប <Net -hertz> ាទសូមគ្រប់នឹងជម្រាបសួរទូរទស្សន៍កសិជននៃកំពង់ទាសនាទូរទស្សន៍ហងមាស HD TV ទាំងអស់គ្នាជាទីគោរពរាប់បានថ្ងៃនេះគឺជាថ្ងៃច័ន្ទដើមសប្តាហ៍ត្រូវនឹងថ្ងៃទី22ខែកក្កដាឆ្នាំ2013ជាខ្ញុំនឹងផ្ដោតជួរនៅព័ត៌មានរួមទាំងសេចក្តីរីកាពីតាមបណ្ដាខេត្តផងដែរចំពោះមេតិការព័ត៌មានសូមជូនភារៈទៅលោកបត្រាបន្ទន់ បាទសម្រាប់ដំណឹងទី1គឺតាក់ទងជាមួយនឹងករណីគ្រោះថ្នាក់ចរាចរណ៍ជោរថយន្តធុននឹងស្រាព្រមនាក់ដោយសារអាបាសរ៉ូគិជ្ម៉ូតូបុកជាមួយនឹងរុនឧបករណ៍ទៀតរីឯដំណឹងទី2រថយន្តដឹក38គ្រឿងត្រូវបានអសកម្មគិជ្ខាត់ខ្លួនហើយលេចមុខអ្នក ការផ្ទាស់អាវុធបានក្នុងពិភពហើយបន្តបន្ទាប់ដំណាំកៅស៊ូប្រមាណជាង5785ហិកតាត្រូវបានពោរដ្ឋដាំជាជំភិនដំបងនៅក្នុងខេត្តរតនគិរីព្រមទាំងព័ត៌មានសំខាន់សំខាន់ក៏ដូចជាសកម្មភាពពីបណ្ដាខេត្តមួយចំនួនបាទនៅវគ្គទី2យើងខ្ញុំនឹងមានកិច្ចសម្ភារពិសេសមួយស្ដីអំពីស្ថានភាពនៃការវិវ័ត3ឆ្នាំចុងក្រោយនៅក្នុងវិស័យឧស្សាហកម្មកាត់ដេរបាទព័ត៌មានទី1ជូនទៅលោកបត្រាពែប៉ុនតំណឹងករណីគ្រោះថ្នាក់ចរាចរណ៍មួយដែលនាំឲ្យមាន នៅរបោះធ្ងន់នឹងស្រាលចំនួន9នាក់បានបាទតកទោជាមួយនឹងករណីដែរគឺឋិតនៅក្នុងខេត្តតរដលមានជ័យមានមនុស្សស្រីចំនួនប្រុសស្រី9នាក់បានរងរបួសធ្ងន់និងស្រាលក្នុងហេតុការណ៍គ្រោះថ្នាក់ចរាចរណ៍ចរ1រវាងពីរទ្យុនពីគ្រឿងប៉ះគ្នាជាមួយនឹងម៉ូតូមួយគ្រឿងនៅវេលាម៉ោង9ព្រឹកនៅថ្ងៃទី20ខែកក្កដាឆ្នាំ2013នៅលើកំណាត់ផ្លូវជាតិលេខ171ត្រង់ជម្រេចភូមិអូស្រមោឃុំត្រពាំងត្រៅស្រុកអំលងវែងខេត្តតរដលមានជ័យ អាយបតាមសាក់សៃនៅក្នុងកន្លែងកាត់បានឲ្យដឹងថានៅមុនកាត់គេគេសេគេឃើញថាមានជនមាក់អ៊ីសុយសុយប៉ាសេរ៉ូពណ៌ប្រភេទពះសរៈលេខភ្នំពេញ PH4203 room ដំណាមានគ្នាចំនួន3នាក់ដឹកគ្រឿងប្រដាប់ប្រដាទានវស្សាយកទៅប្រកេនលោកនៅវត្តតំនប់ថ្មីលើមកដល់ចំណុចកាត់ខាងលើស្រាប់តែមានម៉ូតូម៉ាក់ស្មាស់ពណ៌ខ្មៅសេរីឆ្នាំ2006មួយគ្រឿង ពាក់ស្លាកលេខភ្នំពេញ 1AL0216 ជិះគ្នីពីអ្នកបានបើកចេញពីផ្លូវលំឡើងទៅលើផ្លូវជាតិនៅចំពីមុខរថយន្តនេះក្នុងទឹកដាយស្របគ្នីពីការទៅលិចហើយឃើញដូចនេះរថយន្ត Paseo ក៏បានកាច់ចង្កូតជិះជិះពីម៉ូតូនោះតែកិច្ចមិនផុតក៏បានកៀម៉ូតូដួលហើយជ្រុលទៅបុកជាមួយនឹងរថយន្តមួយគ្រឿងទៀត Mazda Vigo ពណ៌សសេរីឆ្នាំ2008ពាក់ស្លាកលេខភ្នំពេញ 2AN 4462ដែលបើកបោបញ្ច្រាស់ទືគ្នាបណ្ដាលឲ្យអ្នកបើកបោរថយន្ត Vigo ក្រឡាប់មួយជុំធ្លាក់ទៅក្នុងប្រឡាយហើយរថយន្ត Mazda Pajero នោះក្រឡាប់ផ្កាជើងឡើងលើនៅកណ្ដាលផ្លូវជាតិរីឯមតូស្មាស់វិលវិញខូចខាតយ៉ាងដំណំផងដែរហើយបើតាមការសន្និដ្ឋានគ ույ ជរីការបស់លោកហាហេញអធិការរងសម្រាប់ភ្នប់នៃអធិការដ្ឋានក្រុងបាល អត់ស្រុកអនុលងវែងបានឲ្យដឹងថានៅក្នុងហេតុការណ៍គ្រោះថ្នាក់ចរាចរណ៍នេះបណ្ដាលឲ្យមនុស្សចំនួន4នាក់រងរបួសធ្ងន់និងស្រាល5នាក់ដែលក្នុងរថយន្ត Vigo មានគ្នា4នាក់ជន់ចិត្តចិនទាំងអស់ដោយសារទីមួយគឺមានឈ្មោះថាចៅឆៃមិញភេទប្រុសអាយុ50ឆ្នាំជាអ្នកបើកបទី2ឈ្មោះថាបៃលោហូភេទប្រុសអាយុ40ឆ្នាំទី3ឈ្មោះថាហ៊ូនចិនចុងភេទប្រុសអាយុ48ឆ្នាំ អរអ្នកទាំង3រងរបួសស្រាព្រមទាំងបរងម្នាក់ទៀតឈ្មោះថាសុងហ៊ុយភេទប្រុសអាយុ31ឆ្នាំរងរបួសធ្ងន់បាក់ជើងខាងឆ្វេងចំណាយរថយន្ត Mazda Siro មានគ្នា3នាក់គឺទីមួយគឺឈ្មោះគុងរីភេទប្រុសអាយុ50ឆ្នាំជាអ្នកបើកបោបានរងរបួសធ្ងន់ព្រមទាំងអ្នករួមដំណើរ២អ្នកផ្សេងទៀតបានរងរបួសស្រាចំណាយឯជិះរ ol គ្រួសខាងម៉ូតូឯនេះវិញទីមួយគឺឈ្មោះលុនលិនភេទប្រុសអាយុ23ឆ្នាំនិងឈ្មោះលុនស្រីជី ភេទស្រីអាយុ19ឆ្នាំជាបងប្អូនបង្កើតនឹងគ្នាមានទិទីដំណើក្នុងភូមិអូស្មាច់ឃុំអូស្មាច់ស្រុក អរក្រុងសំរោងខេត្តរតនគិរីបានរងរបួសចំក្បាលបណ្ដាលឲ្យសន្លប់ភ្លាមភ្លាមនៅក្នុងកាលការថែទាំទាំងពីរអ្នកតែម្ដងបាទបាទជូនព័ត៌មានមួយទៀតពាក់ព័ន្ធទៅនឹងការសមត្ថកិច្ចចាប់ខ្វាត់រថយន្តចំនួន8គ្រឿងដែលសព្វតាជារថយន្តខ្នាតយកដឹកដីហើយទម្ងន់ប្រហែលជា60តោនចំនួន8គ្រឿងនេះនៅខេត្តកំពង់ឆ្នាំងដើម្បីធ្វើការផាកពិន័យក៏ប៉ុន្តែមានការប្រទែងប្រទះមួយពីរអ្នកដែលនៅពីក្រោយរថយន្តទាំង8គ្រឿងនោះបានបង្កឲ្យមានការគេហៅថាប្រកាយពាកសម្ដីហើយនឹងអាចឈានទៅដល់ការ រៀបនឹងប្រើអាវុធដាក់គ្នាជាមួយនឹងសម្បត្តិកិច្ចទៀតផងករណីដែលកកើតឡើងនៅខណ្ឌកំពង់ឆ្នាំងនេះគឺថាយុទ្ធជនបាញ់ធុនយាក់ដឹកថ្មទម្ងន់60តោនមានចំនួនប្រហែល8គ្រឿងដែលបានបម្លែងផ្លូវជាតិនៅក្នុងខេត្តជាច្រើនគីឡូម៉ែត្រគឺថាក្នុងនោះគឺថាមានជើងការងពីអ្នកបានបបួលសម្បត្តិកិច្ចជ្រោះគ្នាផងនោះគឺថាបានធ្វើឲ្យមានការបเตងបเตើគ្នាបហេតុការនេះគឺថាបានកើតឡើងនៅវេលាម៉ោង7:45នាទីព្រឹកថ្ងៃទី20ខែ ឆ្នាំ2013នៅចំណុចទួលភ្នំដើមផ្ការនៅក្នុងភូមិព្រៃខ្មែរឃុំរលៀបអៀស្រុករលៀបអៀបាទកន្លែងហ្នឹងឃុំព្រៃព្រៃខ្មែរចំនួនចំនួនប្រាំងអាចអ្នកលបីលបីខាងបាច់គុណតស៊ូបាទឥឡូវចង់លបីដែរបាទនឹងចំណុចមួយទៀតស្ថិតនៅក្នុងភូមិទួលករឡាញ់សង្កាត់កំពង់ឆ្នាំងក្រុងកំពង់ឆ្នាំងបាទរថយន្តធុនយៈខាងលើចំនួន6គ្រឿងត្រូវសមត្ថកិច្ចស្ទាក់ចាប់បាននៅចំណុចគីឡូម៉ែត្រលេខ 78ក្នុងភូមិព្រៃខ្មែរនឹងរថយន្ត2គ្រឿងទៀតស្ទៀកចាប់បាននៅចំណុចគីឡូម៉ែត្រលេខ87ក្នុងភូមិទួលក្រឡាញ់ហើយរថយន្តទាំង8គ្រឿងនោះមាន6គ្រឿងម៉ាក Hyundai 1គ្រឿងម៉ាក Hino នឹង1គ្រឿងទៀតម៉ាកអឺម៉ាក Kia បាទពេលស្ទៀកចាប់អ្នកបើកបររថយន្តទាំងអស់គឺថាមានភៀបក្រអឺតក្រតោមខ្លាំងណាស់មិនសហការជាមួយនឹងសមត្ថកិច្ចឡើយហើយអ្នកបើកបរខ្លះនោះគឺថាបានលើកជើងធាក់ អឺដាក់លើបង្អួចរថយន្តឆ្លាស់ដាក់លើទ្វាររថយន្តអ្នករលាក់ជើងធ្វើពង្ងឿយឌឺដងនិងក៏ហៅថាមិនធ្វើការឆ្លោយតបជាមួយនឹងការសម្អាតសួរនំរបស់សមាជិកនោះទេហើយរហូតដល់ម៉ោងម៉ោង4ល្ងាច បាទរដ្ឋធម្មង៤ល្ងាចគឺមានកហើយថាមេកាងខាងរថយន្តទុនយៈទាំងអស់នោះចេញមុខមកធ្វើការដោះស្រាយជាមួយនឹងសមាជិកចម្រុះហើយយល់ព្រមឲ្យសមាជិកធ្វើការថ្លឹងរថយន្តជាលັດតផលហើយរថយន្តមួយគ្រឿងមួយគ្រឿងនឹងមានទម្ងន់ចាប់ពី55តោនទៅ59តោនខុសពីច្បាប់ដឹកជញ្ជូនដែលច្បាប់កំណត់ឲ្យត្រឹមតែដឹក25តោនតែប៉ុណ្ណោះ ក្រោយពេលធ្វើកំណត់ហេតុរួចសមាជិកបានបញ្ជាឲ្យបើករົດយន្តទាំង8គ្រឿងហ្នឹងណាយកទៅទុកនៅមន្ទីរសាធារណការខេត្តកំពង់ឆ្នាំងក៏ប៉ុន្តែមេកានិយាយថាមេកាក៏បានណាឲ្យអ្នកបើកបលមិនព្រមអនុវត្តតាមបញ្ជារបស់សមាជិកឡ ாய் បន្ទាប់មកនៅម៉ោង7:15នាទីយប់ហ្នឹងមានជើងកາງ2នាក់បើករົດយន្តម៉ាកលិចស៊ី470គ្រឿងពណ៌ខ្មៅពាក់ស្លាកលេខប្រាប់ស្លាកលេខហ្នឹងភ្នំពេញ 2R 4235អ្នកគឺថាពីភ្នំពេញមកអង្គអាចបញ្ជាឲ្យអ្នកបើកបរយន្តទាំង8គ្រឿងនោះបើកចេញពីកន្លែងសមាជិកចម្រោះខ្វាត់ហើយរូបគេបានបបួលសមាជិកចម្រោះនោះបាញ់គ្នាសាកមើលលេងម្ដងឲ្យវិចាស់ដៃចង់បាញ់គ្នាណាបើសុខទីស្រានត្រានឯងចង់បបួលគេបាញ់គ្នាយ៉ាងណាទៅប្រតាហើយពេលហ្នឹងឃើញថាបងប្អូនមកជាប្រដ្ឋនៅទីនោះមានការភ័យតក់ slot ឬទៅរកបាញ់គ្នាអញ្ចឹង ប៉ុន្តែបងបងសមាជិកជំរោះនោះបានសរុបស្រួលគឺថាមិនអោយមានករណីផ្ទុះអាវុធកើតឡើងនោះទេអញ្ចឹងសូមបញ្ចប់តែត្រឹមនឹងសិនលោកបត្រាសូមជួយទៅលោកបត្រាមួយរឿងទៀតបាទបាទសម្រាប់រឿងទី3របស់ខ្ញុំបាទគឺទាក់ទងជាមួយនឹងដំណាំកៅស៊ូប្រមាណជាង5000 អ785เฮកតាត្រូវបានបងប្អូនប្រជាពលរដ្ឋនៅក្នុងខេត្តរតនគិរីដាំជាលើកចម្ហានដំបងហើយនៅក្នុងតំណាងកស៊ូជាង5785เฮកតានេះដែរគឺត្រូវបានបងប្អូនប្រជាពលរដ្ឋត្រូវបានដាំជាជំហានដំបងនៅលើទឹកដីទួលដែននេះខេត្តរតនគិរីដែលដាំឡាននោះគឺធ្លាប់តែមានដាំនៅក្នុងភូមិភាគខាងកើតនៃប្រទេសជិនចក្រកម្ពុជារបស់យើងវាសម្បိုင်းទៅលើខេត្តមណ្ឌលគិរីរតនគិរីឬក៏ស្ទឹងត្រែងជាបានដាំបាទ បាទលោកប្រធានមន្ទីរកសិកម្មខេត្តរដលមានជ័យលោកជឿនប៊ុនថាបានឲ្យដឹងកាលពីថ្មីថ្មីកន្លងមិញថាតាមឡាយដំណាំកសិឧប្រជាកសិករដំងតែដំងតែដំងនោះគឺ5000ហិកតាតែប៉ុណ្ណោះរហូតមកដល់ពេលនេះក្នុងឆ្នាំ2013បងប្អូនប្រជាពលរដ្ឋបង្កានការដាំដំណាំឧស្សាហកម្មនេះបន្ថែមបានចំនួន785ហិកតាបន្ថែមទៀត ហើយចំនួនទូររែកឆ្នាំ2013នេះជិះការដាំលក្ខណៈក្រមហ៊ុន745เฮតានិងការដាំជាលក្ខណៈគ្រួសារបានចំនួន40เฮតាផងដែរលោកបានបន្តប្រាប់ថាដํานាំកៅស៊ូមួយចំនួនដែលប្រមូលផលគឺការជាជ োয়া បានត្រូវគេបង្កក់ឲ្យកក់បាទគេហៅថាបង្កក់ឲ្យកក់ដើម្បីរោងច ම් ទីផ្សារមកពីប្រទេសថៃគូបញ្ជាក់ថាបច្ចុប្បន្ននេះកម្ពុជាមានប្រទេសដីដាំដុសកៅស៊ូជាង30000เฮតា ក្រណូគីបផ្ទៃដីដាំកស៊ូប្រមាណជាង55000เฮកតាជាផ្ទៃដីដែលអាចប្រមូលផលបានចំពោះទីផ្សារនៅកស៊ូសំខាន់សំខាន់សម្រាប់កម្ពុជានំចេញមានដូចជាប្រទេសម៉ាឡេស៊ីវៀតណាមនិងប្រទេសចិនហើយលោកក៏បានគូបញ្ជាក់បន្ថែមថាខេត្តរដលមានជ័យផ្ទៃដីដាំដុសសរុបមានចំនួន4 បានសូមអធិស្ឋាន43914ហិកតាក្នុងនោះមានដំណាំចម្ការចំនួន630ហិកតានិងដំណាំរួមសំផ្សេងផ្សេងចំនួន236655 56ហិកតាហើយលោកបានលើកឡើងថាការបង្កក៏ការផោរបស់ប្រជាកសិករឆ្នាំនេះគឺដំណាំពោតសបានចំនួន165ហិកតាពូនក្រហមចំនួន10ហិកតាដំឡូងស្វាយចំនួន26ហិកតាដំឡូងមីចំនួន អ២១.៦២១.៦២៥ហិកតាសណ្តែកបាយបានចំនួន145ហិកតាសណ្តែកដីបានចំនួន187ហិកតាសណ្តែកសៀងបានចំនួន190ហិកតារួមចំនួនលង្ហោ70ហិកតានៅอำเภอបានចំនួន287ហិកតាផងដែរ បាទទូរលេខសេនាជលជូទីមេត្រីខាងនេះពព័រមានច្រើនហើយសេក្រារីការពីតមណខេតក៏មានច្រើនរបស់តាពេលវេលាយើងខ្លីសូមអនុញ្ញាតសម្រាប់បន្តទៀតលោកអ្នកនឹងជួបជាមួយនឹងកិច្ចសំភារស្តីអំពីស្ថានភាពវិស័យកាត់ដេរយៈពេល3ឆ្នាំចុងក្រោយយើងថាតាវិបត្តិទៅដល់ណាស់ហើយបាទសូមអនុញ្ញាតសម្រាប់មួយភ្លែតសិន